បងសុំណាមកណាយ៉ាងម៉េចដូចបងសុំនេះខំនិយាយរកខាស់ក៏អីណាសុំ10000ទៀតបងណាហើយស្រកវិញទេអូនស្រកពេលដែលបងអស់អារម្មណ៍ណាខ្ញុំបញ្ជាក់អញ្ចឹងហ្នឹងហើយដូចអត់ទុកចិត្តសោះបងធានាជូនណានេះឥឡូវគេកំងឯអស់ហើយនេះគេកំងមកកណ្ដោណាស្អែកនឹងត្រូវដកឲ្យគេមកកណ្ដោហ្នឹងលំឡាយនឹងបិទវាអីនេះស្អែកបិទមានអវ៉ាន់ចូលទៀតណាហ្នឹងហើយស្អែកបិទមានអវ៉ាន់ចូលទៀតឥឡូវម៉ោង12ហ្នឹងខ្ញុំអត់តន់បានស្ងាក់បងខ្ញុំឡាយអស់តែម្ដងណាអ្នកនេះកំងឥឡូវបើសិនជាបង50ឲ្យ10000ទៀតណាបងតលាក់លុយមកណាតលាក់លេខមកណានេះខ្ញុំទុកឲ្យណាខ្ញុំជប់ឡាយមកណាអស់ហើយនឹងឯងបងណាជួយតលាក់លេខមកបងនៅខេតមិញណាណាតលាក់លេខបងណាណាមួយឈុតប្រហែលមួយឈុតបងចង់យកជីឈុតហ៎ចង់យកជីឈុតអានេះ40អានេះ65ណានេះ65ចង់យកជីឈុតបានណា65ហើយនឹង40ណា105ណាហ្នឹងហើយហ្វ្រីសេវាកម្មនឹងជូនណាមួយឈុតណាជីឈុតនេះណាអ៊ីជីឈុតទៀតណាអានេះជាលក្ខណៈយើងជំនួយនឹងព្យាបាលណាអានេះជាលក្ខណៈយើងជំនួយព្រៀងព្រៀងសួរមែនអូនធ្លាប់ឲ្យដៃគូស្អាតខ្ញុំអត់តមានដៃគូបងអត់តមានចាំតែមានដៃគូស្អាតអញ្ចឹងខ្ញុំមានតែបុគ្គលិកនៅក្នុងក្រុមហ៊ុនខូចសុខភាពអត់ខូចទេបងអត់ខូចទេណាអត់ខូចទេណាធានាជូនណាមិនប៉ះពាល់ដល់សុខភាពទេបើសិនជាខូចអ្នកលក់នឹងខូចអស់ហើយព្រោះអ្នកលក់ប្រើច្រើនជាងណាអ្នកលក់ប្រើច្រើនជាងអត់ខូចទេបងហ្នឹងហើយអ្នកនៅតាមខេត្តមិញបង50ដុល្លារមិញសុំ10000ទៀតណាហើយតម្លាក់លេខមកចុះបងខ្ញុំទុកឲ្យណាលុបបានប្រមាណលុបបានពី2សង់ទីម៉ែត្រទៅ6សង់ទីម៉ែត្របងបងខ្ញុំបិទឡាយលើបងម៉ានបងអីគេម៉ានបងអីគេអានេះ40ដុល្លារអានេះ65ដុល្លារណាអានេះ10ដុល្លារណាចាំឃើញមកអ្នកលក់បានអត់បាត់បាស់នេះបងបើ50ខ្ញុំអ្នកលេខឲ្យបងអត់ចានិតអ្នកលក់សោះខំនិយាយឡើងស្ងួតមាត់ហ្នឹងហើយបងឥឡូវ50បងតម្លាក់លេខចុះណានៅណាដែរខេតអីគេនិយាយឡើងនេះនេះសាហាវហ្នឹងឯងមកសាហាវមកប៉យប៉ែតមកអើយប៉យប៉ែតប៉យប៉ែតអ
ងទៅលាក់លេខមក08ណាលាក់លេខមកបងផឹកឡើងខ្ញុំឲ្យគាត់ទៅឲ្យដាក់ឡានឲ្យណាយ៉ាងណាតាមវិរៈ4ធម្មហ្នឹងហើយបងជួយទៅលាក់លេខលុយឲ្យខ្ញុំខ្ញុំនឹងទៅលាក់ខ្ញុំឲ្យលេខនេះទៅបងលេខណាខ្ញុំវាទៅដាក់វិរៈ4ធម្មឲ្យណាហ្នឹងហើយទៅលាក់លេខមកបងលក់មិនអីគេលក់មិនអានេះ60ដុល្លារអានេះ40ដុល្លារណាខ្ញុំបញ្ចុះអស់ហើយណាហ្នឹងហើយឆៃបានអត់ឲ្យឆៃបានអត់ឲ្យឃើញមុខសងបងបាត់ខាត់អានេះមួយមើលតន11 55 57 74 14សន11ហ៎បងនេះហ្នឹងហើយអពុមកបានហ្នឹងហើយលោកអីគេលោកផលិតផលជាមួយលោកពេទ្យបរោះបងខ្លាំងអត់ខ្លាំងមកល្អប្រាប់របៀបប្រើបងរបៀបប្រើហ្នឹងវាអានេះញ៉ាំមួយថ្ងៃម្ដងពីរគ្រាប់ណាអានេះមួយថ្ងៃម្ដងពីរគ្រាប់អានេះមកញ៉ាំម្ដងគ្រាប់ពេលដែលយើងរុំពេទ្យណាពេលយើងរុំពេទ្យយើងអាចញ៉ាំបានគ្រាប់ណាយើងញ៉ាំតែមួយគ្រាប់ទេនិយាយតែខ្លាំងមិនឲ្យឃើញឋានៈនេះជាប់បំរាមអត់ជាប់ទេបងណាបើជាប់ខ្ញុំអត់អាចឡាយលក់បានទេធម្មតាតែយើងចរាចរលើទីផ្សារសុទ្ធតែមានគេអនុញ្ញាតឲ្យយើងឡាយហ្នឹងណាហើយណាមួយខ្ញុំមិនឡាយលក់ធម្មតាទេខ្ញុំឡាយលក់ហើយខ្ញុំមានទីតាំងច្បាស់លាស់ណានៅជិតផ្សារសំណង់12ណាអ្នកលក់ខ្លាចអ្នកទិញមានអារម្មណ៍មែនហ្នឹងហើយខ្លាចគេទៅទីក្របហ្នឹងពេលណាពេលមុនពេលល្ងាចបងអើមុនពេលយើងចូលគេងណាមុនពេលយើងចូលគេងណាទីក្របណាញ៉ាំទីក្របហ្នឹងហើយអត់អីទេបង50ហ្នឹងចាញ់ខ្ញុំតម្លាក់ទៅឲ្យណាហ្នឹងហើយចាំព្រឹកស្អែកបងជួយតម្លាក់លុយមកណាតាមលេខហ្នឹងបងឲ្យមើលមកតិចមកអូអត់បានទេបងជាស្រ័យណាបងណាហ្នឹងហើយលទ្ធផលនោះគឺនិយាយទៅអត់ខុសច្បាប់ទេបងបើខុសច្បាប់ខ្ញុំមិនអាចលក់បានទេណាខ្ញុំលក់តាមពីអនឡាញខ្ញុំលក់តាមអនឡាញណាហ្នឹងហើយ10ហ្នឹង2គ្រាប់រាល់យប់មែនហ្នឹងហើយបងរាល់យប់ណារាល់ថ្ងៃតែម្ដងណាហ្នឹងហើយយកហើយណាគាត់យកណាបើសិនជាបងកំងទៀតចាំស្អែកខ្ញុំដាក់ជូនឯបងណាអានេះណា50ហ្នឹងដោយសារតែគាត់ហ្នឹងអត់ងាកផលិតផលហ្នឹងចាំក្រោយមកអស់ហើយប្រហែលថ្ងៃគេជិតទៅវាសំណង12នៅម្ដងណានៅម្ដងសំណង12ហ្នឹងហើយបងចិត្តផ្សារសំណង12ប្រហែលថ្ងៃបងទៅ2ទៅ3ថ្ងៃណាហ្នឹងហើយសំណង122ទៅ3ថ្ងៃឃើញជិតទៅវិញណាហ្នឹងហើយស្អែកទៅល្ងាចអីយ៉ាងបងស្អែកកំងហើយក៏បានដែរបងហេតុអីអ្នកលក់អត់អ
ឲ្យឃើញមុខពួកអីណាលក់លក់តែផលិតផលអត់មានលក់មុខទេបងតែមានប្រសិទ្ធភាពមែនពួកម៉ាក់គេចង់បានដែរហ្នឹងហើយបងធានាណាអាវែងហ្នឹង5ដុល្លារបានហើយអត់បានទេបងអត់បានទេណាធានាជូនណាតែចាំមើលមួយកំប៉ុងនេះសិនហ្នឹងហើយអត់អីទេបងអត់អីទេណាបើប្រើមួយកំប៉ុងធំអត់ធំបងធានាណាធំឲ្យវែងទៀតណាហ្នឹងហើយនិយាយទៅអាវែងអត់បានទេបង50អត់បានទេធានាជូនផលិតផលហ្នឹងគឺបោះអាមេរិកណាហើយអត់ប៉ះពាល់ដល់សុខភាពទៀតណាហ្នឹងហើយអត់ប៉ះពាល់ទេអត់ប៉ះពាល់ដល់សុខភាពអ្នកប្រើទេទោះជាបងកំពុងតែប្រើឬក៏ប្រើហើយឬក៏បន្តពីប្រើទៅក៏អត់ប៉ះពាល់ដែរណាកុំភ័យណាអត់ប៉ះពាល់ទេតែបើផលិតផលនេះវិញណាបុគ្គលិកប្អូនសាអស់ច្រើនណាគឺខ្លាំងតែម្ដងណាអាដល់គាត់ហ្នឹងណានេះតែគាត់មានបងជួយខមមិនជាសោកខ្មែរមកបងណាអាគាត់ហ្នឹងខ្លាំងមែនណាឃើញប្រសិទ្ធភាពភ្លាមភ្លាមណាដាក់ចង់ញ៉ាំថ្នាំរាល់ថ្ងៃអាចញ៉ាំអាហ្នឹងបានណាពួកអីយូរយូរយើងញ៉ាំម្ដងតែពេលយើងរួមភេទទេបងអានេះមែន40ណាអានេះខ្ញុំរកឲ្យ40បងណានេះអីគេនេះអឺលេខ3នេះខ្ញុំអត់ចេះអានអត់ទេបងអឺអានេះណាខ្ញុំរកឲ្យបង40ដុល្លារណាបងថ្លៃម៉ានថ្លៃម៉ានអីគេបងអានេះ65ដុល្លារអានេះ40ដុល្លារណាខ្ញុំបញ្ចូលអស់ហើយបងអ្វីហ្នឹងអីគេអ្វីហ្នឹងផលិតផលបោះនារីណាផលិតផលបោះនារីយើងបង្កើតចំណងបោះនារីបន្ថែមណាអឺពេលលេបថ្នាំបន្ទូលហើយធំរយៈពេលប្រហែលអូននិយាយទៅធំឲ្យតបងមានចំណងវាមានទំហំនឹងប្រវាយរីបងមានអារម្មណ៍ណាបើតែពេលបងអស់អារម្មណ៍គឺវាតូចធម្មតាវិញហ៎បងធម្មតាវិញណាអានេះបងអានេះអឺផឹកខ្ញុំផឹករាល់អីគេខ្ញុំផឹកវារាល់ល្ងាចប្រើមានសុខភាពបងបងផឹកវារាល់ល្ងាចក៏អត់ប៉ះពាល់ដែរហើយមានសុខភាពដូចគ្នាណាណាហ្នឹងហើយបើតែបងញ៉ាំមើលស្រាពេលល្ងាចញ៉ាំអានឹងពេលយប់ណាបីបានម្ដងបងអានេះបានមក2ដងណាអានេះណាបានមកម្ដងទៅ2ដងខាងកោសិកាបងនោះណាអានេះណាយ៉ាងไงតាមកោសិកាបងនោះណាអានេះគេក៏មកហើយយ៉ាងไงអត់អីទេបងធំបានយូរអត់ធំបងធំណាហើយបានយូរទៀតដោយសារតែផលិតផលហ្នឹងវាជារបស់អាមេរិកណាមានដល់5ដងអត់អត់បានទេបងណាប្រាក់ត្រង់អត់បានទេផលិតផលណាក៏អត់អាចបាន5ដងណាថ្ងៃមួយកំប៉ុងប្រហែលមួយកំប៉ុងវាតម្លៃ65ដុល្លារបងណាទីនេះជូន65ដុល្លារមាន60គ្រាប់យើងអាចញ៉ាំបានមួយខែណានេះណាទូតម៉ែនេះមាន60គ្រាប់